Tông bốn ngày nay dương ở bần tò mê riêng con đong bỏ dương tiết nâng ấy bông bốn con đong cứ tàng đói ở xò xí cục bọt từng óc cứ miền ở xò xí cứ con đong ấy mình tha tù sắp mình tha kêu ấy thì ở tận nội bị cầm đã tha xò xí cứ con đong ấy con đong miền pi và phết miền con đong ở mì cá nên như từ pi và phết màu ở pra bông bốn nâng ấy mì cá nâng electrosimic cứ miền bột đỏ bông bốn rồi chạm tập năng tàu bộ mì cá nâng vì miền tràn sân than à tại vì miền bột đỏ tề nhưng đã khả năng các bạn đây chứ á ta hả lời dươngចូលមកដល់3ຂະຫນាត់របស់កង់ដងអានេះ capacitor ភាសាអង់គ្លេសហ្នឹងឯង capacitor ហ្នឹងគឺកង់ដងនឹងហើយ C នេះតំណាងឲ្យកង់ដងនឹងហើយបងប្អូនឃើញអត់នេះវាដាក់ថា capacitor អញ្ចឹងទៅបានគេក្នុង board មួយគឺគេយកស C នេះឯងនេះស C អស C បារាំងហ្នឹងឯងយកមកតាំងដាក់ក្នុង board គឺអស C ហ្នឹងហើយនឹងរបៀបគណនាវាគឺដូចតា resistance ដែរទេហ្នឹងហើយតោះឥឡូវយើង tray មួយមកຂະຫນាត់ capacitor មិនមែនຂະຫນាត់ capacitor នេះណាបងប្អូនយកច្រឡំ capacitor ណា capacitor ហ្នឹងគឺຂະຫນាត់ micro របស់វានឹងឯង micro farad អីវានឹងឯងຂະຫນាត់ capacitor នេះຂະຫນាត់ capacitor កង់ដង់ starter គឺគិតជា farad បងប្អូនឆ្ងល់ឯ starter ហ្នឹងអីគេ starter ហ្នឹងគឺជាកង់ដង់គ្រប់ប្រភេទកង់ដងទាំងអស់អញ្ចឹងណាមិនថាមីកាមិនថា electrosimic គឺគេគិតជា farad starter ហ្នឹងមានន័យថាទាំងអស់គ្រប់កង់ដងអញ្ចឹងណាបងប្អូនប៉ុន្តែដោយសារ farad ធំពេកដោយការអនុវត្តគេប្រើនេះគេប្រើបងប្អូន micro farad MS ហ្នឹងឯងក្នុងកង់ដងelectrosimic ដែលមានកង់ដែលមានបូកដកហ្នឹងឃើញហើយ micro farad ហ្នឹងហើយហើយមួយ micro farad ហ្នឹងវាស្មើនឹង 0.0000005 ដងលេខ1 farad ចាំឲ្យច្បាស់បងប្អូន1 micro farad វាស្មើនឹង 0.05 ដងលេខ1 farad តទេនេះ farad តទេចាំឲ្យច្បាស់ទៅហ្នឹងហើយបន្តទៅមុខទៀត nano farad នេះភាគច្រើនគេមិនសូវយូរមកប្រើទេ2 cofarad នេះក៏ដោយគេមិនសូវយូរមកប្រើទេព្រោះដោយសារតែបើសិនយើងប្រើ SMD ពួកអាប្រភេទ IC បិទកង់ដងបិទគេប្រើពួកហ្នឹងណាបងប្អូនហ្នឹងហើយអា microfarad នេះវាធំហើយវាមានអា farad តទេនោះធំជាងអា microfarad នេះទៀតអញ្ចឹងហើយដោយសារតែ farad នឹងវាធំអញ្ចឹងហើយបានគេយក microfarad យកមកដាក់ក្នុងគ្រឿងរបស់យើងនឹងឯងហើយ nano farad នេះគឺសម្បូរពួកកង់ដងបិទកង់ដងបិទបតបិទដូចទូរស័ព្ទទូអីហ្នឹងអាហ្នឹងហើយ nano farad 2 cofarad ហ្នឹងហើយ1 nano farad នេះស្មើនឹង 0.001 តូចជាង micro farad 1000 ដងតូចជាង micro farad នេះណាបងប្អូននេះ micro farad នេះតូចជាង micro farad នេះ 1000 ដងមិនបាន 1000 ដងនេះបងប្អូនឃើញនេះរាយ10 100 1000អញ្ចឹងហើយបានគេសរសេរ 0.001 ហ្នឹងហើយ 1000 ដងចាំឲ្យច្បាស់ណាតូចជាង micro farad នេះ 1000 ដងបន្តមកទៀត 2 cofarad 2 cofarad នេះ1 2 cofarad គឺស្មើនឹង1លានដង 0.00001 តូចជាង micro farad នេះ 1លានដងនេះតូចជាង micro farad នេះណា1លានដងបងប្អូនអញ្ចឹងហើយបានគេមិនសូវសរសេរជាលេខអីយកមកដាក់ក្នុងកង់ដងឃើញ000នឹងអីទេច្រើនពេកអញ្ចឹងណាបានគេយកលេខ1ឬក៏2 micro 3 micro អញ្ចឹងណាបានគេដាក់កាត់ចឹងមកហ្នឹងហើយ2 cofarad នេះគឺតូចជាងnano farad micro farad នេះ1លានដងបងប្អូនមិនមែនតិចទេណាហ្នឹងហើយអានេះមានតែប៉ុណ្្នឹងឯងអត់មានអីប្របាក់ទេអានេះគ្រាន់តែឲ្យយើងដឹងពីការគេទៅសេនៅក្នុងកង់ដងហ្នឹងគេដាក់1 micro 1 micro អញ្ចឹងណាវ៉ុលផ្សេងទៀតបងប្អូនវ៉ុលតែពេលជិតចប់គ្រឿងអស់ទៅបងប្អូនដឹងហើយថាគ្រឿងហ្នឹងយកទៅដាក់ធ្វើអីបង្គំអីជាមួយអីមានទូនាទី AC DC មិនខ្មោចទាន់អាហ្នឹងឲ្យតែយើងចាំឲ្យច្បាស់សិនថាកង់ដងមីកាមានតួនាទីច្រោះភ្លើង AC ហ្នឹងហើយ electrosimic គឺច្រោះភ្លើង DC តែប៉ុណ្្នឹងទៅបាទ DC តែប៉ុណ្្នឹងទៅចាំទៅដល់មុខដឹងជួបហើយដឹងច្រោះមិនបងប្អូនច្បាស់ជាដឹងហើយ
ហ្នឹងហើយនេះតោះឥឡូវយើងដល់ពីរបៀបគណនា C ច្រឡំតែនិយាយភាសាបារាំងរហូតកាលពីដើមរៀនមកគេនិយាយតែភាសាបារាំងបងប្អូនអញ្ចឹងហើយបានខ្ញុំនិយាយតែភាសាបារាំងជាប់មាត់ហើយរបៀបគណនា C ទៅដែរ C ហ្នឹងគឺកង់ដង់នឹងឯងឧទាហរណ៍ឃើញទេតដូចគ្នាបងប្អូនតដូច series ខ្នែងដូចគ្នាទេដូចតែ resistance នឹងឯងប៉ុន្តែវាខុសគ្នាត្រង់ថាចាំមើលតជា series នេះគឺយើងតអញ្ចឹងបងប្អូនឃើញទេ20មីក្រូ30មីក្រូ20មីក្រូ12មីក្រូហើយបើវល់វាឧទាហរណ៍ណាកង់ដងហ្នឹង20មីក្រូនេះគាត់ឧទាហរណ៍ទេបងប្អូន30 20 12មីក្រូប៉ុន្តែកង់ដងហ្នឹងវល់ខុសគ្នាដូចគ្នាក៏បានខុសគ្នាក៏បានតែយើងតជាស៊េរីគឺវាឡើងវល់ឧទាហរណ៍អានេះ25វ៉ុលដល់ពេលយើងបូកជាមួយអានេះ25វ៉ុលទៀតណាបងប្អូនអញ្ចឹងវា50វ៉ុលហើយបូកជាមួយអានេះ25វ៉ុលទៀតអញ្ចឹងកង់ដងនេះបាន75វ៉ុលអញ្ចឹងហើយអានឹងរបៀបតស៊េរីគឺវាបង្កើនវ៉ុលចាំឲ្យច្បាស់តជាស៊េរីគឺកង់ដងបង្កើនវ៉ុលដូចជាបងប្អូនចង់បានកង់ដង100វ៉ុលតែបងប្អូនអត់មានទេមានតែ50វ៉ុល2គ្រាប់អញ្ចឹងហើយគេតអញ្ចឹងឯងអាកន្លែងដែលគេតនេះគឺគេអត់គិតទេយកអត់យកទៅប៉ះអីទេគឺគេយកខាងចុងរបស់វាខាងចុងហើយនឹងខាងដើមរបស់វានេះឯងអញ្ចឹងវាបាន100វ៉ុលដូចខ្ញុំឧទាហរណ៍ជាងឯងហ្នឹងណាតជាស៊េរីគឺបង្កើនវ៉ុលចាំឲ្យច្បាស់ទី2តជាខ្នែងបងប្អូនតជាខ្នែងនេះគឺដូចតែ resistance ដូចគ្នាទេតជាខ្នែងនេះអានេះគ្រាន់តែខ្ញុំឧទាហរណ៍ទេដាក់20 30 12នឹងដូចគ្នាតែអានេះចឹងឯងតជាខ្នែងនេះគឺបង្កើនមីក្រូហ្វារ៉ាត់មិនមែនបង្កើនវ៉ុលទេឧទាហរណ៍កង់ដងយើងមានវ៉ុលខុសគ្នាវ៉ុលណាដែលធំគឺគេយកវ៉ុលហ្នឹងឯងមកប្រើអញ្ចឹងវ៉ុលហ្នឹងឧទាហរណ៍ទេទាំងអស់នេះវាមាន50វ៉ុលដូចគ្នាបងប្អូន50វ៉ុលដូចគ្នាឬក៏25វ៉ុល50វ៉ុលអញ្ចឹងហើយកង់ដងនេះគឺមានតែ25វ៉ុល25វ៉ុលដែល50វ៉ុលដែលធំជាងគេហ្នឹងឯង50វ៉ុលធំជាងគេប៉ុន្តែគេចង់បានមីក្រូហ្វារ៉ាត់វាធំមីក្រូហ្វារ៉ាត់ហ្នឹងវាតំណាងឲ្យការបន្ធូរបន្ថយកម្ដៅនៃកង់ដងកាលណាតែមីក្រូកាន់តែធំអត់សូវក្តៅទេហើយវាកាន់ភ្លើងបៀមភ្លើងបានយូរជាងមីក្រូតិចអញ្ចឹងហើយបានគេតជាខ្នែងដើម្បីឲ្យវាឡើងមីក្រូដើម្បីឲ្យវាផ្ទុកភ្លើងបានយូរដោយអាគុយយើងអញ្ចឹងណាអានឹងដូចគ្នាអញ្ចឹងអានេះកាលណាទីយើងតខ្នែងវាកើតជាមីក្រូហ្វារ៉ាត់វាឡើងវិញតែវ៉ុលគឺនៅដដែលចាំឲ្យច្បាស់ខ្នែងគឺវ៉ុលនៅដដែលមីក្រូហ្វារ៉ាត់គឺឡើងហើយស៊េរីតជាស៊េរីគឺវ៉ុលឡើងមីក្រូហ្វារ៉ាត់នៅដដែលបងប្អូនចាំឲ្យច្បាស់នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនឆ្ងល់រឿងតវ៉ុលហើយតជាមីក្រូហ្នឹងចាំឆាតសួរទៅហើយនេះក៏ជាຂະຫນាតទេមានអីទៅឆ្ងល់ទេបងប្អូនហ្នឹងហើយមានតែប៉ុណ្្នឹងឯងវីដេអូហ្នឹង